ទស្សនិកជនជាទីមេត្រីនេះគឺជាការប្រកួតវិលជុំសន្សំពិន្ទុកំពូលអ្នកប្រយុទ្ធគុនខ្មែរក្នុងប្រភេទទម្ងន់57គីឡូក្រាមមុននឹងឈានចូលដល់ការប្រកួតសូមអរគុណដល់ស្រាបៀរកម្ពុជាដែលបានឧបត្ថម្ភពេញទំហឹងក្នុងកម្មវិធីកំពូលអ្នកប្រយុទ្ធគុនខ្មែរស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិសម្រាប់ចៅក្រមគូទី2ចៅក្រមទី1លោកសង្ឃសរិទ្ធចៅក្រមទី2លោកសុខវិជ័យនិងចៅក្រមទី3លោករៀមកុសលចំណែកអាញាកណ្ដាលនៅលើសង្វៀនប្រកួតគឺលោកឡុងសាលវ័នសូមជូនសមាជិកគូទី2បងកុលខៀវស្លៀកខោពណ៌ខៀវអាយុ22ឆ្នាំកម្ពស់ 1.65 ម.ទម្ងន់57គីឡូក្រាមធ្លាប់ប្រដាល់សេរីចំនួន50ដងឈ្នះ28ដងស្មើម្ដងចាញ់21ដងធ្លាប់ប្រកួតកំពូលអ្នកប្រយុទ្ធ2ដងឈ្នះម្ដងនិងចាញ់ម្ដងប្រកួតចុងក្រោយឈ្នះសឹមប៊ុនស្រុនក្នុងទឹកទី1មកពីក្លឹបប្រដាល់តំបន់ប្រតិបត្តិការសឹករងខេត្តសៀមរាបស្រុកអំណើតនៅភូមិអូវឡោកឃុំបាគងស្រុកប្រាសាទបាគងខេត្តសៀមរាបគ្រូបង្ហាត់លោកសេកកំសនលោកលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រយុទ្ធតំបន់ប្រតិបត្តិការសឹករងខេត្តសៀមរាបទីប៉ុណ្ណានចំណែកបង្គោលក្រហមស្លៀកខោពណ៌ក្រហមអាយុ21ឆ្នាំកម្ពស់ 1.63 ម.ទម្ងន់57គីឡូក្រាមដូចគ្នាធ្លាប់ប្រដាល់សេរីម្ដងចាញ់ធ្លាប់ប្រកួតកំពូលអ្នកប្រយុទ្ធ3ដងចាញ់ទាំង3ដងប្រកួតចុងក្រោយចាញ់សុកវាសនាក្នុងទឹកទី1មកពីជំរំកំពូលអ្នកប្រយុទ្ធស្រុកកំណើតនៅភូមិព្រែកដូងឃុំឈើទាលស្រុកគៀនស្វាយខេត្តកណ្ដាលគ្រូបង្ហាត់មានចំនួន6រូបក្នុងជំរំកំពូលអ្នកប្រយុទ្ធលោកលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍កម្ពុជាអ្នកប្រយុទ្ធខេត្តកណ្ដាលមុំចន្ទធូបាទសូមជួយទស្សនាបាទកម្ពុជាអ្នកប្រយុទ្ធគូទី2បាទរវាងបង្គុលខៀវបាទទីពន្លែតមកពីខេត្តសៀមរាបបាទប្រកួតជាមួយកីឡាករបង្គុលក្រហមមុំចន្ទធូបាទមកពីខេត្តកណ្ដាលគឺជាការប្រកួតក្នុងប្រភេទមុន57គីឡូក្រាមទឹកទី1បាទតតក្រោមរបស់ពុនឡេតតក្រោមសងវិញរបស់ចន្ទធូរាជ្វេងរបស់ពុនឡេតតតក្រោមជើងថែមទៀតរបស់ពុនឡេតរាជ្វេងពុនឡេតតក្រោមព្រាកបាទបួងកកជាប់រៀងខ្លួនជគុំស្ដាំរបស់ចន្ទធូជគុំស្ដាំសងវិញរបស់ប្លែតជគុំឆ្វេងចន្ទធូជគុំស្ដាំរបស់ប្លែតក៏ដាក់ជគុំប្លែតចូលពេញបាទចន្ទធូដឹងថាចាញ់ព្រៀបជគុំក៏ច្រានដោះខ្លួនចេញបាទសម្រាប់មុំចន្ទធូរាក់ឆ្វេងរបស់ប្លែតបាទញូឆ្វេងញូឆ្វេងមកសម្រាប់ចន្ទធូខៅឆ្វេងមករបស់ប្លែតកំតាចន្ទធូថយផុតពីដងខ្លួនខៅឆ្វេងមកស្ដាំសើឆ្វេងគាត់ក្រោមសងវិញរបស់ចន្ទធូបាទ2នាទីកន្លងផុតទៅបាទនៅសល់3នាទីទៀតនៅក្នុងទឹកទី1នេះញូឆ្វេងមកស្ដាំដងខ្លួនក៏ប៉ុន្តែចន្ទធូដឹងថយផុតផ្លែតតក្រោមផ្លែតពីរដងខ្លួនពីរដងខ្លួនអូដៃធ្ងន់មែនតើចង់ឆ្អឹកហើយបាទសម្រាប់ចន្ទធូក៏ប៉ុន្តែរត់ដើម្បីបារៀងសម្រួលបាទផ្លូវដង្ហើមសោយឆ្វេងមកស្ដាំដឹងថាខ្សោយដងខ្លួនបាទផ្លែតតាមវាទៅដងខ្លួនទេបាទសម្រាប់មុំចន្ទធូពលិសម្រងតែសម្លឹងបាទដងខ្លួនតែប្រហែលនឹងបាត់លើផ្លឹងតែលើនឹងបាត់ឆ្វេងស្ដាំរបស់បាទពលិអូ
้ยขาสามซองมวยมาลอร์บอจันทูกลายจะปลักตามเวดองคล้วนก็ได้จันทูชมาะมาได้สามลอเหมือนเต้นมาบังบังโจตะเกียมระวะพลัดบาดตอนคราวระวะพลัดสี่ดองคล้วนเอาไว้มาได้สามเดือดหายบาดเจ๊ไฟสกัดมาลอบาดสำหรับมุมจันทูกอดสนามบาร์บอเปเลตปีดองล้วนปีใดขณะนี้ก็จันทูที่ยิงปัดดองล้วนตัวสนามวิ่งดองจังกระบาดคุ้มคายซ้ำบาร์บอเปเลตไก่ซ้ำมาช่วยซองวิ่งบาร์บอจันทูมาสนามเศร้าช่วยมาเคลียร์วิ่งดองช่วยช่วยบาร์บอเปเลตกงช่วยปลายจะกงสนามปลายเป็นมรองก็เรียกครูนจังซาจะทำไมมรองเตียบมาสำหรับมุมจันทูมาต่อคราวระวาบัดจันทูปีดองครูนมาได้สนามจันทูรถปลายตามปีจังจินีช่วยซับต่อสนามบาร์บอปปลายปีดองครูนมามวยในตีจังไกรกำลังตักตีมวยจัดพอดายบัดวีปีได้ปีไปได้เตี้ยบัดเลือดดองกระลุดใส่ใช้สามซองไปเงียบบ่บัดจันทูตัวสนามมาระบอบเปล็ดปีดองกระลุดมาได้สนามแทนเตี้ยบาบัดสันเยจันทูเจสกัดวีขังเลือวิ่งโดยกะมุนมุนนี่บันเต้บัดมาละอกองตาอัดตัดบัดบัดใส่ใช้ตัวสนามมาระบอบเปล็ดตัวสนามโมจองระบาดตัวครอมซองเวียนวัดจันทูมาสนามบัดประพัดมุกบัดจันทูมันกูนี่ไปให้ฉลองพันมือตักบัดมาสนามสิช่วยสนามตะลือดองคล้วนจันทูเลือกจะโกงรองให้กับมาสนามซองเวียนอัดดอลบัดวีปิงปิงบัดโจตะลือคล้วนระบาดจันทูก็ได้จันทูไอ้สี่ซองเวียนจุกงสนามบัดรบกปนเล็ดตัดสนามปนเล็ดปีขลุ่นบัดปีไปได้สาวช่วยตัดสนามโจลไปร้องคายช่วยสนามบัดรบกจันทูกำได้มือเตอร์ปนเล็ดโดยจีรังมอมเชียงบัดตัดสนามบัดรบกปนเล็ดจับตัดตีมวยបាទសូមជើញទស្សនាបាទកម្ពុជាអ្នកប្រយុទ្ធគូទី2ឈានចូលដល់ទឹកទី2ហើយបាទរវាងមង្គលខៀវទីបន្លែតជាមួយមង្គលក្រហមបាទមុំចន្ទធូបាទមកងាយឆ្លងផុតមួយទឹកមួយទឹកនេះបាទការប្រកួតដាក់ត្រង់នេះតស្ដាំមករបស់បន្លែតមកឆ្វេងស្ដាំសងវិញរបស់ចន្ទធូអីយ៉ាយ៉ាងមានប្រៀបជាងក៏មិនដែរកាយវិការរបស់បន្លែតដូចជាមិនអីទេបាទសម្រាប់កណ្ដាប់ដៃរបស់ចន្ទធូអូយខាវឆ្វេងសងវិញចង់វិលនេះគាត់ដែរខាវខុសទេបានបាញ់មិញខាវឆ្វេងតោះស្ដាំបាររបបប្លែតសើឆ្វេងតោះស្ដាំបាររបបប្លែតបាត់ខាវស្ដាំសងវិញរបស់ចន្ទធូគាត់ក្រោមបាររបបប្លែតបាទឥឡូវនេះចូលខ្លែរបស់បាទប្លែតអូបាទគោះចោះចាញ់តែម្ដងទស្សនិកជនជាទីមេត្រីការប្រកួតវល់ចំសំសំពន្ទុកម្ពុជាអ្នកប្រយុទ្ធក្នុងប្រភេទទម្ងន់57គីឡូក្រាមនេះបានបន្តដល់2ទឹកក្នុងរយៈពេល1នាទីនិង10វិនាទីផ្ទះកំរាលសូមចោះចាញ់ជ័យជំនះបានទៅលើបង្គោលខៀវទីប៉ុណ្ណេះ